បាទ2វិជិត្របញ្ជូរធ្នោមកលើកឲ្យជ័យជ័យបញ្ជាប់បានអត់ចេញទេអត់ចេញបានខនទេបងប្អូនអត់ចេញទេបាទបន្ទូ8ស្មើបងប្អូនណាបាទមិនដែលឃើញសមត្ថខនលេខដល់អៅសោះបាទខនលេខទៅអៅរហូតណាខ្ញុំគឺអត់បានចាប់អារម្មណ៍មើលខនលេខដល់អៅឬក៏ប៉ៃអៅនេះគឺទៅប៉ៃអៅរហូតណាបានស្បពីវិចិត្របញ្ជូរធ្នោល្អមែនទេបាទលេរ៉ាពីតបោះពីលេបាត់ទៅហើយពីលេទៅហើយបាទបាងែតលោតថាបើដូចជាអត់ត្រូវឯឡង់ជាមួយនឹងការប៉ាសេទេអត់ត្រូវសោះតែម្ដងអត់មានបានវាយមកក្របទេបងណាបាទអត់មានបានវាយមកក្របទេតែខនល្អណាស់បងសេងវិសាលខនល្អបងប្អូនអើយបើក្រុមមើលពេកចាំថាបងប្អូនជួយជួយមកបាទបន្ទូ9អាយុយបញ្ចូលធនាជ័យបាទលើកអាជ័យជ័យបាទដាច់ល្អមែនតើអាជ័យមីទៀតណាមីទៀតណាចង់បន្ទូលទៀតដល់4ដងបាទសមាខនវាយចង់បាក់តិចបាល់ហើយបាខនវាយធូនណាស់បងប្អូនបាខនវាយធូនណាស់តោះប្រិមិត្តបាទសូមបាទ follow page ថ្មីផងបាទគឺ page SNA កម្ពុជាបាទសូម follow ទាំងអស់គ្នាម្នាក់មួយម្នាក់ពីរបងប្អូនបាទសម្រាប់ពីស្មាត់ហេមកចូលកញ្ញាខនអីចាអឺបាទនេះឲ្យវិចិត្របតូលបានសវេបានល្អមែនទែនបាទនេះហេងហេងបោះឲ្យជ័យជ័យបាទផ្ដាច់បាត់ទៅឲ្យបន្ទុក9ស្មើបងប្អូនបាទ9ស្មើបាទនៅខេត្តក្រាំងភ្នំយកយកហើយណាបាទខេត្តក្រាំងភ្នំយកហើយមកចូលកញ្ញាខនបាទលើកឲ្យខនខនត្រាស់វាអាយអើយបាក់ខ្សែត្រង់ទូបាំងសវេបានបាទឲ្យជ័យជ័យបច្ចេកទេសបាទសវេបានពីវិចិត្របាទនេះលើកឲ្យខនខនបោះអាយអើយសវេបានកាយដៃមកវិញបោះមកក្រោយបាទបន្ទុក10ណាបាទ10ទៅនឹង9បាទ10ទៅ9ម៉ារីនីបាទសុស្រីបងបងសុខាជីងជីងបាទសុស្រីបាទភីស្នូបាទជំរាបសួរបាទកូនម៉មលេងថ្ងៃណាមិនឆាអត់ដឹងទេបងអើយអត់ដឹងទេកីឡាករមិនតំប្រំព្រៀងគ្នាទេបាទទៀតតាបាទជំរាបសួរ3នឹងដាក់វិតល្អជាងបញ្ញានឹងហើយបងបាទសម្បលើកលើកនេះមកចូលធនាល្អមែនទែនបញ្ញាបញ្ញាលើកឲ្យខនខនពីលើបាទខនពីលើបាំងបាទខនលេងអត់ដោះអាវទេព្រោះរៀងដូចគិញកងណាបាទដូចគិញគិញកងហើយគិញកងណាបាទស្បាប់2វិចិត្របញ្ជូរធ្នោង៉ែតបែលើកឲ្យង៉ែតទូលបាំងមកក្រោយបាទមិនបានជេរឈប់ចាប់ដៃជាមួយនឹងម៉ាត់ឆ្វេងអញ្ចឹងខ្ញុំមិនដឹងដែរហ្នឹងបងតែរឿងទេក្នុងបកគាត់ខ្ញុំមិនដឹងផងបាទស្បាលើកចេញពីហេងហេងបញ្ជូរធ្នោខនអូយ៉ាសេវាល្អបាទលើកឲ្យខនទូលបាំងទៅក្រោយបាត់ទៅហើយបាទណាបាទខនបាទអេដមីនសុំមើលគូតិចអឺបងឆាឆារ៉ាត់ណាបាទអត់ឲ្យមើលគូទេបាទឲ្យមើលស្រីនៀតឲ្យបាទឲ្យមើលស្រីនៀតឲ្យបងណាបាទលេខសេវាលើចេញពីវិចិត្របញ្ជូរធ្នោអាយ៉ាមកវិញអឺតើឲ្យជ័យជ័យបាទដាច់ចកេះបាទអត់ភីលេទេបាទភីលេមានភីលេថ្មិញមិញបងស្ពេសទៀតបងស៊ីទៀតបងស៊ី
បាទលោកនេះបងប្អូនយើងដែលស្នាម800ណាបាទចិត្ត20តបងណាបាទសូមចូលរួមស្ញាទាំងអស់គ្នាបាទសម្រាប់ភេកអេសនីកម្ពុជាដែលជាភេកថ្មីផងប្រិយមិត្តយើងបាទសម្រាប់ពីហេងហេងបាច់ចូលទៅដល់វិចិត្របាទលេលីកអាចខនខនត្រាវាបាច់ចូលសវេផានិតល្អមែនទែនបាទលើកអាចជ័យជ័យបែកបាំងចេញក្រៅបែកបាំងចេញក្រៅទៅហើយបាទបន្ទុក11ទល់9មកណាបាទ11ទល់9ដល់ហើយបងប្អូនមកខនចាប់បាំងនេះច្បាស់ណាព្រៃមើលនេះមកច្បាស់មែនដែរបាទឲ្យគាត់តិចទៅបញ្ឆាយណាបាទខនធ្លាប់លេងដល់អាវនៅតាកែវអញ្ចឹងហ៎បាទខនធ្លាប់លេងដល់អាវនៅតាកែវបាទចាំមើលសួរខនមើលព្រៃមើលនេះមកចាំមើលសួរគាត់មើលគាត់ធ្លាប់លេងដល់អាវអត់ចាំមើលសភាគាត់សុំមើលស្រីនាតបន្តិចបាទស្រីនាតចាំចប់ឡាយបងចាំចប់ឡាយបាទចាំចាប់ live ចាំសម្ភារសេនិតឲ្យបងប្អូនយើងមើលឬក៏បងប្អូនយើងទស្សនាក្នុងเพจ CD Sport ឬក៏ SNE Cam ណាបាទមានរូបសេនិតហើយបាទលេខសេបាលលើចេញមកឲ្យហេងអូយោដល់ហើយបាទសេបាសេបាដល់ហើយហេងហ៎បាទទៅលើយើងខ្លាចត្រូវទូរស័ព្ទដែរបាទអរគុណបងប្អូនសេដូសេវ៉ានទៅមកណាមករ៉ាហ្វុងបាទខាងបាទខាង4ជើងក្រោមល្អណាបាទល្អតើបងបាទជ័យស៊ីទៀតហើយបាទខននៅស្រុកបាទចិត្តខ្ញុំដែរបងណាបងភិរិនបាទលេងនៅតារាងបាល់ទះចែកជូ99បាទមេងជូ99នៅផ្សារនៅសែនសុខបងណាបាទនៅចិត្តផ្សារកមុនបាទចិត្តផ្សារកមុនសែនសុខបងប្អូនបាត់ក្រុមលីអូដែកបងណាបាទអូននៀតនៅក្រោយបាទនៅក្រោយខ្នងសបាលើកលើកទៅហើយបាទទៀតសំណាញ់បាទទៀតសំណាញ់ទៅហើយនេះអូននេះនៅក្រោយនេះបងនេះគាត់អង្គុយនៅក្រោយនោះអង្គុយនៅក្រោយនោះបាទអង្គុយនៅក្រោយនោះហ្នឹងអូននេះនៅអង្គុយក្រោយនេះលើកដៃមួយបងអូនហេខោឲ្យធំលឿនអឺបាទមើលវិញមើលបាល់វិញមើលបាល់វិញបងប្អូនបាទមើលបាល់វិញបាល់នេះបាល់នេះឲ្យជ័យជ័យបាក់បាយបាំងទៅហើយបាទជ័យបន្ទុះមកណែ29នេះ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 បងប្អូនយើងសុំមើលបាទនឹកនឹកអនិច្ចយូនេះនេះដែរមកហើយបងប្អូននេះអូនឯងសុខសบายអត់បានថ្ងៃអត់សុខទេមិនកើតអីអត់លុយចាយបងប្អូនណាបាទបងប្អូនណាមានលុយញ៉ាំមកបានអោះតាបានណាបានបងប្អូនទៅបានហើយតោះទេសនាបានបន្តទៀតបាយលើកឲ្យអូយវិចិត្របាទយ៉ាងម៉េច13បាត់ទៅហើយបងណាបាទ13បាត់ទៅហើយបាទ13បាត់ទៅហើយប្រិមត្តយើងបាទអូននេះខ្ចីញញបងបាទកភើភើជាងមុនទៀតហ៎បាទអូននេះបាទសុស្ដីបាទប៉ាជីមីបាទសុជំរាបសួរបាទខនឡើងខ្លាំងណាស់មួយរយៈហ្នឹងបាទខនឡើងបងប្អូនអើយខនឡើងបាទសេវ៉ាលើកចេញពីហេងហេងមកអើយអឺចេញក្រៅបងណាបាទចេញក្រៅបាទបន្ទុះបាន913ហ៎ចុយយ៉ាបាទ913បងណាបាទបាទជ័យបានអូននៀតយងហ្នឹងហើយបងបាទសេវ៉ាទៅធ្ងន់ធ្ងន់មកចូលថ្នាក់ជ័យបាទនេះលើកឲ្យជ័យជ័យជ័យជាប់អង្គស្វេបានអាយ៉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 ាបាទលើកឲ្យផានិតផានិតអូយវាយកាត់ល្អមែនទែនបាទផានិតបាល់ដូបងណាបាទបាល់ដូ
បាទខនសៀងទៀតហើយណោះបាទរៀបចាញ់ជ័យម្ដងហើយលើកមុនបាទជ័យតើចូលរួមសៀងទាំងអស់គ្នាព្រមនេះសុំអខេមកតោះមិញបានមើលលនទៀតអីបាទសុំសៀងមកតោះបាទសេវាលើកចាញ់ពីស្មាត់ហេងហេងហេងមកជួយត្រកខនបាទនេះលើកឲ្យខនខនបោះបាទសបីបានជ័យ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 ច្រកបាំងនៅនឹងបណ្ដោយបាទទូ14 set point ហ្នឹងណាបាទ14ហើយបងប្អូន14ហើយបាទ14ហើយបាទផ្លូវលេខប្រមាណបាទលេខនៅអត្រាបាទទៀតផ្សាយកមុនមកមិនផ្លូវលេខប្រមាណនេះនេះបងប្អូនបាទលេខសេវាលើកចេញពីស្មាត់ហេងទូ14ទូ9ស្មាត់ហេងស្មាត់អីមកចូលត្រូវវិចិត្របាទលើកឲ្យខនខនអូហូយធ្ងន់ណាស់បាទខនបាទអខនដឹកស្ពេចទៅហើយណោះបងបាទជ័យលេងអត់ដូចមុនសោះអខនឡើងណាស់ប៉ុន្តែបើលួចឲ្យជ័យហើយណោះបាទអត់ទាន់ឡើងខ្លាំងតែមួយរយៈនេះចាញ់រហូតបាទសេវាទៅឲ្យបាទចូលធ្នាក់បាទនេះលើកឲ្យជ័យជ័យបែកបាំងខនទៅហើយប្រេមមិនយើងមិនបាទបាល់ដូបាទជ័យកីឡាករល្អដែរឲ្យខនតឲ្យណោះបាទប៉ុន្តែគាត់ស្ទើរនោះបងជ័យល្អដែរប៉ុន្តែគាត់ល្អកាលមុនគាត់មានម៉ាប់ឆ្វេងបាទគាត់មានម៉ាប់ឆ្វេងឥឡូវនេះបងប្អូនយើងទស្សនាចិត្ត20ហើយតើណែបាទ650នេះហើយបាទសេវាលើកមកហើយអឺបាទចូលទៅណល្អមែនតើបាទលើកឲ្យខនដល់ហើយបាទខននេះប៉ង់ស៊ីតតែម្ដងបងប្អូនបាទប៉ង់ស៊ីតដែរបាទខនបាទលេនីប្រិមមយើងបាទចិត្ត 1k មែនតើហើយបាទចូលរួមសៀវបន្តបាទសូមចូលរួមសៀវបន្តបាទចាប់ពីថ្ងៃនេះទៅខ្ញុំអាចខ្ញុំឡាយនៅក្នុងភេកនេះច្រើនបងប្អូនណាបាទសេវាទៅឲ្យបាទចូលធ្នោជ័យមើលវេក្រោយហេងហេងលឺឲ្យជ័យជ័យវាខ្សែត្រង់បាទល្អមែនទែនបាទចាប់ពីថ្ងៃនេះទៅអាចជិះខ្ញុំឡាយនៅក្នុងភេក SNE កម្ពុជាច្រើនជាងភេក One Sport បងប្អូនណាបាទអញ្ចឹងបងប្អូនយើងតាមដានផងបាទសម្រាប់ភេកអេសានីកម្ពុជាបាទរសាតែភេក One Spot ជាប់ពមៀនច្រើនពេកបាទពីថ្ងៃមិញនេះបាទជាប់ពមៀនមួយទៀតហើយបាទបូកសរុបមក3ពមៀនហើយបាទបាទសេវាលើកលើកនេះបាទចូលធ្នាក់ល្អណាស់ប្រិមិត្តបាទនេះលើកឲ្យខនខនត្រាវិញបាទចូលធ្នាក់ជ័យឲ្យបាទសបីអឺដាច់ចតុលក្រោមណាបាទដាច់ចតុលក្រោមខ្លួនឯងបាទអូននេះមានហាន់នេះនៅបឆាយខ្ញុំអត់ដឹងដែរណាបងអត់តាន់បានសួរគាត់ផងបាទអត់បានសុភាទេបាទចាំមើលឡាយចប់ចាំសុភាបាទចង់ដឹងថាឥឡូវនេះបែកគាត់មករយៈតែគាត់មានហាន់នេះនៅបាទស្អាតពីវិចិត្របាទចូលធ្នាក់ជ័យបាទនេះលឹកដើមមីអត់ឆ្លងទេបងង៉ែតង៉ែតវាយមិនឆ្លងទេព្រមទៀតបាទដើមមីបាទបន្ទុក10ទល់នឹង14បងប្អូន10ទល់14មុខបាទស្រាប់ពីវិចិត្របាទចូលធ្នាក់ង៉ែតអាយ៉ាអាយ៉ាលើកដៃមួយបាទនេះបច្ចេកទេសអឺបាទវិចិត្រចំពប់ជើងបាទអាចំពប់ជើងវិចិត្របាទតែសម្រាប់បន្តបាទឆ្លាញ់ខនវាយអុកស្អាតហ្នឹងហើយបងបាទ
មានហើយមិនធន់មិននៅទេណាបងណាបាទសេវាមកហើយចេញមកបន្តិចបាទបងបយអ៊ីតមិននឹកមច្ឆាគុណច្រើនបងបាទសេវាលើកចេញពីវិចិត្របច្ចុប្បន្នកញ្ញាជ័យបាទនេះលើកឲ្យមើលមីបោះអត់ចេញទេបាទសេវាអត់បានអូកូនណា11 14មកណា11 14បាទកូនអើយបាទមីអត់ត្រូវគ្នាទេបាទអត់ត្រូវទេអត់ត្រូវទេបាទមានសាច់ពីអត់បញ្ឆៃអត់ដឹងទេប្រិមិត្តយើងបាទបងមកមកអត់មកជួយអត់មកទេបងបាទសម្បត្តិទៅឲ្យបាទប៉ិនសំណាញ់បាទមានវិចិត្រអស់ហើយមកចាញ់ហត់ណាស់ហ្នឹងហើយបងបាទមកខេកន្លះ10ដុល្លារអូបងនួននួនឥឡូវនេះរមមកខេសិនមកបងអើយបាទសម្រាប់ពីហេខ្សែត្រង់មកជួត្រង់ទៅបាត់ទៅបាត់បាទវិចិត្រចាប់សេវាបានទេបាទខ្សែត្រង់មកក្រុមឥឡូវបញ្ចប់ការប្រកួតបាទជ័យជំនះបានទៅបាទក្រុមសម្បត្តិជ័យបាទយកឈ្នះបាទសម្បត្តិខនវិចិត្រមកដល់ពិន្ទុ15ទល់នឹង11